កំរោបែនឃើញណាស់តួសំដែងប្រកាយច័ន្ទតែងខ្លួននៅក្នុងឈុតអប្សរារំរបាំលវតលវន់គួជាទីចាប់អារម្មណ៍កញ្ញាប្រកាយច័ន្ទគឺជាតារាស្រីមួយរូបដែលមានទេពកោសលផ្នែកសិល្បៈច្រើនមិនថាផ្នែកសំដែងច្រៀងរាំឬក៏ធ្វើជាពិធីការនីនោះទេហើយអ្វីដែលកាន់តែពិសេសបំផុតនោះកញ្ញាគឺអាចរំនៅរបាំបុរាណខ្មែរបានយ៉ាងស្ទាត់ជំនាញថែមទៀតផងម្យ៉ាងវិញទៀតនេះពេលនេះផងដែរតារាស្រីរូបនេះក៏បានចាបើកក្លឹបសិល្បៈបង្រៀនដល់បងប្អូនចំនួនក្រោយដើម្បីហ្វឹកហាត់រៀនពីចំណេះជំនាញសិល្បៈផងដែរបើក្រឡេកទៅមើលចាការងារសិល្បៈរបស់ព្រះកាយច័ន្ទវិញពីមួយឆ្នាំទៅមួយឆ្នាំតារាស្រីលំដាប់ជួរមុខរូបនេះកាន់តែមានភាពមមាញឹកជាមួយនឹងការងារខ្លាំងសឹងតែគ្មានពេលទំនេរទៅហើយដោយភាគច្រើននាងតែងតែរវល់ជាមួយនឹងការថតនៃខ្សែភាពយន្តថ្មីថ្មីជាបន្តបន្ទាប់ជាពិសេសគឺខ្សែភាពយន្តភាគបាទទោះបីជាចរវល់នឹងការថតរឿងក្តីតែតារារូបនេះក៏មានពេលឡើងនៅក្នុងកម្មវិធីទូរទស្សន៍ដើម្បីបង្ហាញពីសមត្ថភាពទៅកាន់ទស្សនិកជនឲ្យបានឃើញផងដែរលើសពីនេះទៅទៀតថ្មីៗនេះផងដែរចាស់ព្រះកាយច័ន្ទគឺបានបង្ហាញនៅសមត្ថភាពដ៏ប៉ិនប្រសប់របស់ខ្លួនអំពីការរាំរបាំនិងការតុបតែងខ្លួនក្រងនៅឈុតបុរាណដែលមើលទៅគឺពិតជាសមសួននិងស្រស់ស្អាតពេញលក្ខណៈនារីខ្មែរពិតៗតែម្ដងបងងាកទៅមើលសកម្មភាពនៃការរាំរបាំរបស់កញ្ញាព្រះកាយច័ន្ទវិញឃើញថាការរាំចាគឺបង្ហាញនៅភាពលវតលវន់ចាទន់ភ្លន់រាល់កាយវិការរបស់កញ្ញាព្រះកាយច័ន្ទឃើញហើយគឺគ្រប់សកម្មភាពទាំងអស់ពិតជាធ្វើឲ្យគ្រប់គ្នាចាមិនសរសើរមិនបាននោះទេដែលការរាំគឺពោពេញទៅដោយភាពទន់ភ្លន់ស្វាហាប់និងភាពជឿជាក់មិនតែប៉ុណ្ណោះអមជាមួយនឹងទឹកមុខដែលដាក់បញ្ចូលនៅមនោចេតនាអារម្មណ៍យ៉ាងម៉ឹងម៉ាត់ព្រមទាំងបង្ហាញនៅស្នាមញញឹមដ៏រឹងមាំរបស់នារីខ្មែរផងដែរនៅក្នុងនោះដែរបន្ទាប់ពីមហាជននិងแฟนៗបានឃើញពីវីដេអូរបាំបុរាណរបស់ពិធីការនីរូបនេះរួចមកពួកគេគឺពិតជាលន់មាត់សរសើរអំពីសមត្ថភាពដ៏អស្ចារ្យរបស់ព្រះកាយច័ន្ទស្ទើរតែគ្រប់គ្នាតែម្ដងរីឯអ្នកមួយចំនួនទៀតចាក៏លន់មាត់សរសើរនិងមិននឹកស្មានថាព្រះកាយច័ន្ទចាពូកែរាំនៃក្បាច់បុរាណបែបនេះសោះដោយធ្លាប់តែឃើញការសម្ដែងការច្រៀងរបស់នាងតែណោះពេលនេះគឺពិតជាបានភ្លឺភ្នែកមែនទែនហើយម្យ៉ាងវិញទៀតអ្វីដែលធ្វើឲ្យចាទស្សនិកជនកាន់តែមានការកោតសរសើរដោយសារតែការបង្ហាញនៃក្បាច់រាំបុរាណចាទៅកាន់ទស្សនិកជននៅពេលនេះផងដែរគឺការជួយអភិរក្សនៅវប្បធម៌ប្រពៃណីជាតិដ៏ផូរផង់របស់ប្រទេសកម្ពុជាយើងតកតងទៅនឹងរបាំបុរាណបង្ហាញជូនទៅដល់សាធារណជនពិសេសគឺបរទេសបានឃើញចាពីស្នាដៃពិតប្រាកដរបស់កូនខ្មែរយើងដែលពូកែចាមិនថាទាំងការសម្ដែងឬក៏ចាការរាំនៅរបាំបុរាណគឺស្ទាត់ជំនាញតែដងការសម្ដែងឬក៏ចាការជាការពិតណាស់បើទោះបីជាព្រះកាយច័ន្ទមានភាពជោគជ័យទៅលើវិស័យសិល្បៈខ្លាំងយ៉ាងណាក្ដីក៏ប៉ុន្តែមកទល់ដល់ពេលបច្ចុប្បន្ននេះផងដែរយើងក៏ពុំទាន់បានលេចលឺដំណឹងតកតងទៅនឹងចាគូស្នេហ៍របស់ព្រះកាយច័ន្ទនៅឡើយនោះដែរដោយសារតែនាងនៅទំនេរមិនទាន់មានគូកប់នោះទេចាហើយព្រះកាយច័ន្ទក៏ធ្លាប់បានបញ្ជាក់ជូនសារព័ត៌មានផងដែរទាក់ទងទៅនឹងការរើសគូស្រករនេះគឺចាប្រកុលជូនលោកឪពុកជាអ្នករៀបចំចាត់ចែងជូនដោយសារតែលោកឪពុកគឺជាអ្នកមើលថែបីបាច់នាងបានយ៉ាងល្អបំផុតដូច្នេះបរិះដែរឪពុករបស់នាងជ្រើសរើសមកធ្វើជាគូអនាគតប្រកាសជាបរិះដែរល្អដូច្នេះហើយព្រះកាយច័ន្ទគឺមិនពិបាកនៅក្នុងការចាសម្រេចចិត្តជ្រើសរើសខ្លួនឯងនោះទេក្នុងនាមជាកូនល្អម្នាក់គឺនាងទុកឲ្យឪពុកចាគឺជាអ្នកជ្រើសរើសឲ្យតែម្ដងខ្លួនឯង